2026នេះអញ្ចឹងសម្រាប់ការ apply DV 2026ខ្ញុំសូមណែនាំត្រួសត្រាសពាក់ព័ន្ធនឹងការ apply គេហៅថា electronic diversity visa entry form គឺជាទម្រង់មួយគេហៅថា EDV សម្រាប់ការបំពេញ form គឺស្នើសុំទិដ្ឋាការចម្រុះជាតិសាសន៍នៅក្នុង part 1នេះបងប្អូនគឺជាព័ត៌មានសំខាន់ចំណុចទី1ដែលយើងត្រូវបំពេញបងប្អូនពេលដែលបងប្អូន register ទៅវានឹងឲ្យបំពេញវាយ last name or family name last name or family name នេះគឺសំដៅទៅលើនាមត្រកូលរបស់យើងឧទាហរណ៍នាមត្រកូលយើងឈ្មោះអីគេឈ្មោះលោកកអញ្ចឹងទៅយើងដាក់លោកកអញ្ចឹងមកហើយបន្ទាប់មក first name គឺឈ្មោះនាមខ្លួននាមឈ្មោះរបស់យើងខ្លួនឯងហ្នឹងដែលឪពុកម្ដាយម៉ាក់ប៉ាដែលគាត់ដាក់ឲ្យយើងអញ្ចឹងណាហើយមកដល់ចំណុច blank នៅក្នុង blank middle name គឺជាទូទៅខ្មែរយើងអត់មានទេអញ្ចឹងយើង take កន្លែងហ្នឹងមក take no middle name អញ្ចឹងអត់មានទេណាអញ្ចឹងនេះនៅក្នុងចំណុចទី1ដែលយើងត្រូវបំពេញចំណុចទី2ដែលយើងត្រូវបំពេញនោះគឺពាក់ព័ន្ធនឹង birth date គឺយើងត្រូវបំពេញថ្ងៃខែឆ្នាំជាទូទៅស្តង់ដារសហរដ្ឋអាមេរិកគឺរបៀបការដែលថ្ងៃខែរបស់គឺគេសរសេរខែថ្ងៃហើយបានឆ្នាំអញ្ចឹងបងប្អូនសរសេរពីខ្ទង់ថ្ងៃឧទាហរណ៍បងប្អូនកើតនៅថ្ងៃទី10អញ្ចឹងបងប្អូនដាក់10មកបើកើតថ្ងៃទី2ដាក់02អញ្ចឹងមកអញ្ចឹងណាហើយខែយើងសិលិចមកខែអីគេខែម៉ានខែ1ឬក៏ខែ2ក៏ត្រូវតែដាក់ប្រើលេខ2ខ្ទង់ដែររហូតដល់ចាប់ពីខែ1រហូតដល់ខែ12ហ្នឹងគឺត្រូវតែប្រើ2ខ្ទង់អញ្ចឹងណាបើសិនជាបងប្អូនកើតនៅថ្ងៃទី1បងប្អូនដាក់01មកខែ1ណាខែ1ដាក់01មកហើយឆ្នាំដាក់ប្រើគេឲ្យប្រើតម្រូវការគេឲ្យប្រើ4ខ្ទង់អញ្ចឹងឧទាហរណ៍បងប្អូនកើតនៅឆ្នាំ1990បងប្អូនដាក់1990ពេញមកដល់ចំណុចទី3ពាក់ព័ន្ធនឹង gender ពាក់ព័ន្ធនឹងការគេឲ្យយើងជ្រើសរើសភេទហ្នឹងបងប្អូនភេទប្រុសឬក៏ភេទស្រីអានឹងស្រួលទេបងប្អូនហ្នឹងយើងមើល male ភេទប្រុស female ភេទស្រីអញ្ចឹង select មកបងប្អូនដឹងខ្លួនឯងហើយនៅក្នុងហ្នឹងដូចជាអត់មានភេទភេទទី3ទេបាទអញ្ចឹងបងប្អូនដឹងខ្លួនឯងទៅសំខាន់មើលនៅក្នុងអត្តញ្ញាណបានជាក់ស្ដែងភេទទីប្រហែលដាក់ភេទហ្នឹងទៅហើយដល់ចំណុចទី4ពាក់ព័ន្ធនឹង city where you were born គេចង់សួរយើងថាតើយើងកើតនៅទីក្រុងណានៅខេត្តណាយើងកើតនៅឯណាអញ្ចឹងយើងដាក់ខេត្តហ្នឹងទៅឧទាហរណ៍ថាយើងកើតនៅខេត្តតាកែវយើងដាក់ឈ្មោះខេត្តតាកែវមកកំពង់ធំយើងដាក់ខេត្តកំពង់ធំមកចឹងកន្លែងហ្នឹងណានៅក្នុងចំណុចទី5 Country where you were born មានន័យថាតើអ្នកឯងកើតនៅប្រទេសណាមកពីប្រទេសណាស្រុកកំណើតដែលយើងកើតណាចឹងបើយើងកើតនៅខេបខ្មែរយើងដាក់ Cambodian មកសិលិចយក Cambodian សំដៅលើជនជាតិកម្ពុជា Cambodia សំដៅទៅលើប្រទេសចំណុចទី6countries of eligible for DV program
អញ្ចឹងនៅក្នុងចំណុចនេះវាដាក់ yes ឬក៏ no អញ្ចឹងនៅក្នុងចំណុចនេះបងប្អូនបើសិនជាបងប្អូនឃើញ select no ស្រាច់បងប្អូនដាក់select ទៅមក yes មកណាមានន័យថាបើសិន no មានន័យថាបងប្អូនអត់មានសិទ្ធចូលទៅលេងដើម្បីដាក់ស្នើពាក្យ DV program ហ្នឹងទេតែបងប្អូនត្រូវចុចពាក្យថា yes នៅក្នុងចំណុចទី6ហ្នឹងគេ yes មានន័យថាយើងមកពីប្រទេសដែលមានសិទ្ធអាចចូលរួមលេងឆ្នោតនឹងបានបន្ទាប់មកបងប្អូនស្រឡាញ់មកឈ្មោះប្រទេសយើងខ្មែរយើងដាក់ Cambodia មកហើយនៅក្នុងចំណុចទី7ចំណុចទី7គឺបងប្អូនដល់វគ្គដែលយើងត្រូវអាប់ឡូតរូបថតហើយអញ្ចឹងបើសិនជាបងប្អូនអត់ទាន់បានទៅថតរូបបងប្អូនទៅថតរូបនៅ specialist ណាមួយឬក៏យើងអាចថតរូបខ្លួនឯងឬក៏ឲ្យអ្នកណាថតធ្វើម៉េច background នៅខាងក្រោយគឺត្រូវតែផ្ទៃពណ៌សបងប្អូនអាចរកកណាត់ពណ៌សមកថតមកឲ្យបងប្អូនណាជួយថតហើយយើងយកទៅកាត់ទៅកាត់តាមទូរស័ព្ទដៃ download ID photo for passport ទៅអានោះបើសិនជាយើងអត់នៅស្រុកស្រែនៅតាមខេត្តយើងទៅរកជាងជំនាញថតអត់បានដូចអ្នករស់នៅទីភ្នំពេញណាដូចអ្នកនៅភ្នំពេញគេមានសម្បូរកន្លែងថតរូបអញ្ចឹងយើងអាចទៅថតបានចំណាយលុយទៅតាមតម្រូវការដែលយើងចង់បានរូបថតតម្រូវការសម្រាប់វីសាអញ្ចឹងណាយកធ្វើម៉េចយក600ពិកសែលគុណនឹង600ពិកសែលហើយសម្រាប់បងប្អូនអមិនតន់ច្បាស់អាចចូលទៅមើលកន្លែងលក្ខខណ្ឌតម្រូវការរូបថត photo requirement អញ្ចឹងរូបថតត្រូវតែច្បាស់ថតមិនអោនហើយមិនងាកឆ្វេងស្ដាំពេកទេត្រូវមើលទៅតាមមើលមុខឲ្យចំឲ្យចំកាមេរ៉ាអញ្ចឹងណាតទៅពីយើង upload photo ជោគជ័យហើយដល់ចំណុចទី8គេហៅថាពាក់ព័ន្ធនឹង mailing address mailing address គឺសំដៅទៅលើការដែលយើងរស់នៅបច្ចុប្បន្នហ្នឹងណាហៅថាអាស័យដ្ឋានបច្ចុប្បន្នយើងកំពុងតែរស់នៅឯណាយើងបំពេញមកនៅបើនៅភ្នំពេញយើងដាក់នៅភ្នំពេញគេច្រើនប្រើពាក្យសង្កាត់បើនៅខេត្តគេប្រើពាក្យឃុំអញ្ចឹងណាឃុំស្រុកភូមិអញ្ចឹងទៅហើយយើងនៅទីក្រុងភ្នំពេញគេប្រើពាក្យសង្កាត់ទៅថាសង្កាត់អីគេសង្កាត់ក្មួយឬក៏សង្កាត់អីគេគោកក្រកាសង្កាត់គោកឃ្លាំងហើយយើងដាក់មកហើយនៅក្នុងទីក្រុងអីគេឧទាហរណ៍នៅភ្នំពេញយើងដាក់ CT ភ្នំពេញយ៉ាងមកប្រទេសតែកន្លែង district country province ហ្នឹងយើងដាក់ប្រទេសមក Cambodia មក postal code នេះបើយើងមានយើងដាក់ទៅទៅចំណុចទី 8G country យើងរើស select Cambodia ហើយមកដល់ចំណុចទី9ធំគឺ country where you live today មានន័យថាតើប្រទេសដែលអ្នកឯងរស់នៅបច្ចុប្បន្ននេះរស់នៅថ្ងៃហ្នឹងរស់នៅប្រទេសណាយើងដឹងហើយថាយើងរស់នៅ Cambodia អញ្ចឹងយើង select យក Cambodia មកនៅចំណុចទី10កន្លែងចំណុចទី10ហ្នឹងគេដាក់ optional optional គឺកន្លែង phone number ហ្នឹងណា phone number បើសិនជាបងប្អូនដាក់ក៏បានអត់ក៏បានដែរកាលណាគេប្រើពាក្យ optional optional មានន័យថាយើងដាក់ក៏បានអត់ក៏បានដែរតែបើយើងមានគ្រប់ដាក់ទៅប៉ុន្តែទោះបីជាយើងដាក់ក៏តាមទូតគេអត់តាក់តងមកយើងដែរទោះបីជាយើងជាប់ឬក៏ធ្លាក់ក៏ដោយគឺនៅក្នុងចំណុចហ្នឹងគឺគេអត់មានខលមកប្រាប់យើងថាចូលរួមអបអរសាទរដល់មីស្ទ័រអេអញ្ចឹងទៅជាប់ឆ្នោតហើយអញ្ចឹងណាអញ្ចឹងអត់មានខលមកទេហើយចំណុចនេះចំណុចទី10ចំណុចទី11ពាក់ព័ន្ធ email address
email address គឺត្រូវតែបំពេញ email ដែលយើងអាច log in ប្រើប្រាស់កំពុងតែប្រើប្រាស់បច្ចុប្បន្នហ្នឹងនៅក្នុងចំណុច11នេះគេបែងចែកជា2គឺ 11A យើងបំពេញ email បច្ចុប្បន្នដែលយើងកំពុងតែប្រើប្រាស់អាចតាក់ទងប្រស័យតាក់ទងផ្ញើចេញផ្ញើចូលជាមួយបុគ្គលណាម្នាក់យ៉ាងណាហើយយើងវាយ 11B ចំណុចដើម្បីបញ្ជាក់ថាយើងពិតជាកំពុងតែប្រើប្រាស់ email ហ្នឹងតែដៃបានជាយើងត្រូវបំពេញ email address email address ហ្នឹងគឺគេប្រើប្រាស់នៅពេលដែលយើងបានទៅចូល track មើលថានៅឆ្នាំ2025បើសិនជាយើងត្រូវបានគេជ្រើសរើស if you are selected មានន័យថាយើងបានជាប់ឆ្នោតហើយអញ្ចឹងអ៊ីមែលនឹងគេប្រើសម្រាប់តំណាក់តំណងពេលដែលជាមួយនឹងខាងស្ថានកុងស៊ុលឬស្ថានទូតដើម្បីបញ្ជាក់ថាតើ requirement បន្ទាប់ទៀតតើយើងត្រូវបំពេញបែបបទអីខ្លះអញ្ចឹងណាអញ្ចឹងគឺនឹងធ្វើការតាក់ទងទៅតាម email address ហ្នឹងហើយមានលក្ខខណ្ឌស្អីខ្លះគេនឹងណែនាំបន្តបន្តទៀតនៅត្រង់ចំណុចទី12នេះគឺគេឲ្យយើងបំពេញថា what is the highest level of education you have achieved as of today មានន័យថាតើកម្រិតអប់រំរបស់យើងកម្រិតការសិក្សារៀនសូត្ររបស់យើងបានសម្រេចនឹងរហូតមកដល់ថ្ងៃនេះគឺកម្រិតចុងក្រោយនឹងយើងរៀនចប់ថ្នាក់ទីប្រមាណនិយាយចំបើអញ្ចឹងនៅក្នុងនេះគេមាន primary school only កម្រិតបឋមសិក្សា high school no degree មានន័យថាយើងចប់ថ្នាក់ទី12តែមានន័យថារៀនអត់ចប់ពេញលេញអញ្ចឹងណាអា no degree នឹងមានន័យថា high យើងបានចូលរៀនកម្រិតវិទ្យាល័យនៅក្នុងចន្លោះថ្នាក់ទី12មកដល់ថ្នាក់ទី7នឹងយើងបានរៀនដែរប៉ុន្តែយើងបានបោះបង់ចោលយើងអាចបានរៀនចប់ទេអញ្ចឹងបានគេថា high school no degree ដល់ពេលចំណុចមួយទៀតគេហៅថា high school degree មានន័យថាយើងបញ្ចប់ការសិក្សាថ្នាក់ទី12ពីព្រោះនៅក្នុងការលេងឆ្នោតផ្សងសំណាងនេះបងប្អូនត្រូវចាំថាសហរដ្ឋអាមេរិកតម្រូវឲ្យយើងយ៉ាងហោចណាស់ក៏ត្រូវតែចប់ថ្នាក់ទី12ដែរដើម្បីអាចលេងឆ្នោតបានបើមិនជាយុយើងអត់ទាន់មាន quality qualify ពាក់ព័ន្ធនឹងចប់ថ្នាក់ទី12ទេបងប្អូនមិនគួរចូលរួមលេងទេនាំតែខាតពេលវេលាខាតលុយខាតកាក់ទៅថតរូបថតអីចឹងណាពាក់ព័ន្ធនឹងមួយចំណុចទៀតគេធ្វើ vocational school មានន័យថាសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈអញ្ចឹងយើងត្រូវតែបំពេញមកថាយើងបានចប់វិជ្ជាជីវៈនៅក្នុងសាលាមួយណាអញ្ចឹងយើងដាក់ certificate វាមក SAM University courses មានន័យថាយើងបានរៀននៅវគ្គបណ្ដុះបណ្ដាលនៅសាកលវិទ្យាល័យមួយចំនួនវគ្គខ្លីៗអីចឹងទៅណាហ្នឹងហើយវគ្គខុសណាអញ្ចឹងយើងពេញមកដល់ពេលមកចំណុចទៀតគេថា University degree គឺពាក់ព័ន្ធនឹងការរៀនចប់នៅសាកលវិទ្យាល័យតែម្ដងមានន័យថាយើងទទួលបានសញ្ញាបត្របរិញ្ញាបត្រនៅសាកលវិទ្យាល័យហ្នឹងយើងបំពេញវាតិចមកបើសិនតែយើងមានសញ្ញាបត្របរិញ្ញាបត្រអញ្ចឹងណាហើយមកចំណុចទៀតគឺពាក់ព័ន្ធនឹង SAM graduate level courses មានន័យថាយើងបានបញ្ចប់នៅវគ្គសិក្សាកម្រិតណាមួយដែលមានតម្លៃសមមូលអញ្ចឹងណាសមមូលអញ្ចឹងចំណុចនេះខ្ញុំដូចជាមិនសូវច្បាស់ដែរបងប្អូនអាចទៅ search បន្ថែមទៀតតម្លៃសមមូលស្មើនឹងគេហៅថាសញ្ញាបត្រទាំងម្ដងថាគេទទួលស្គាល់កម្រិតណាគេហៅថា Assam Graduate Level Courses ដល់ពេលមកចំណុចទៀតពាក់ព័ន្ធ Master Degree អានឹងគេហៅថាកម្រិតអនុបណ្ឌិតហើយក្នុងស្រុកខ្មែរយើងគេហៅថាកម្រិតអនុបណ្ឌិតអញ្ចឹងអានេះថាយើងចាប់កម្រិតអនុបណ្ឌិតមានសញ្ញាបត្រទទួលស្គាល់ចេញពី
សាកលវិទ្យាល័យរបស់សាលានីមួយៗគឺមានសញ្ញាបត្រចប់អនុបណ្ឌិតដោយត្រឹមត្រូវហើយបើសិនជាយើងមួយទៀតគេហៅថា SAM Doctoral Level Courses មានន័យថាយើងបានចូលរៀននៅកម្រិតហៅថាអានេះបើយើងចំថា Doctoral ដូចជាកម្រិតគេហៅថា Master Master តែអត់ទាន់ចប់រៀនខុសនឹងដែរតែអត់ទាន់ចប់ Master ណាជាវាដូចនឹងអាចំណុច SAM Graduate Level Courses ដែរដល់ពេល Doctorate Degree អានឹងមានន័យថាចប់បណ្ឌិតហ្មងមានន័យថាយើងទទួលបានសញ្ញាបត្របណ្ឌិតហើយ Doctorate Degree អញ្ចឹងបងប្អូនបំពេញតិចវាកន្លែងហ្នឹងមកបងអញ្ចឹងបងប្អូនមើលកម្រិតសិក្សាទាំងអស់ហ្នឹងថាបងប្អូននៅក្នុង Level ណាសម្រាប់សិក្សានៅក្នុងចំណុចទី12ហ្នឹងណាចូលដល់ចំណុចទី13 What is your current marital status?នៅក្នុងចំណុចទី13នេះវាមាន5ចំណុចដែលយើងត្រូវជ្រើសរើសវាមាន unmarried married divorce widow and legally separated នៅក្នុងចំណុចនេះបើសិនជាយើងអត់ទាន់រៀបការយើងសិលេចមកថាអត់ទាន់បានរៀបការទេនៅ single អញ្ចឹងណាតែអានេះខ្ញុំក៏បញ្ជាក់ទេណាហ្នឹងហើយតែនៅក្នុងនេះគេប្រើពាក្យ unmarried មានន័យថាយើងនៅ single អត់ទាន់រៀបការតាមផ្លូវច្បាប់ទេដល់ពេល married យើង select married មកបើ divorce មានន័យថារៀបការហើយតែបានលែងលះគ្នាអញ្ចឹងណាលែងលះប្តីប្រពន្ធប្រពន្ធលែងលះប្តីប្តីលែងលះប្រពន្ធបានលែងលះហើយអញ្ចឹងយើង select មកពាក្យ divorce មកដល់ពេល widow widow គឺពាក់ព័ន្ធនឹងមេម៉ាយឬក៏ពោះម៉ាយភាសាខ្មែរយើងណាអញ្ចឹងបើសិនជាយើងនារីគេហៅថាមេម៉ាយបុរសគេហៅថាពោះម៉ាយអញ្ចឹងយើង take មកអាកន្លែងvideo នេះមកដល់ពេលអាចណចុងក្រោយគឺ legally separated មានន័យថាយើងបានរៀបការដោយស្របច្បាប់តែអត់តែនៅផ្ទះផ្សេងគ្នាអញ្ចឹងណាអញ្ចឹងនៅក្នុងចំណោមទាំងអស់ហ្នឹងចំណុចទី13ហ្នឹងបងប្អូនស្ថិតនៅក្នុងលក្ខណៈមួយណាតិចមួយហ្នឹងទៅដល់ពេលចំណុចចុងក្រោយ number of children ហ្នឹងបើសិនជាបងប្អូន apply សម្រាប់អ្នកដែលរៀបការណារៀបការយើងសិលេចចោលចំនួនកូនរបស់យើងមកពេលដែលយើងសិលេចចោលចំនួនកូនវានឹងមានផ្នែកទី2ដើម្បីយើងបំពេញបែបប៉ុនឈ្មោះកូនដូចនិយាយរួមដូចស្តាប់ខាងលើដដែលហ្នឹងយើងបំពេញមកអញ្ចឹងណាហើយកន្លែងនេះបើសិនជាបងប្អូន single នៅម្នាក់ឯងទេដាក់លេខ0មកយើងមានន័យថាទោះបីជាបងប្អូនអត់ទាន់រៀបការក៏ដោយត្រូវតែដាក់លេខ0អត់មានអត់អាចដាក់បានប្លែងបានទេតោះមកបងប្អូនចុច continue អញ្ចឹងទៅតបពីដល់ចំណុច continue ហើយបងប្អូនវានឹងឲ្យ review ឡើងវិញមានន័យថាយើងចុចមកដល់ចំណុចនេះយើងបញ្ចប់14ចំណុចហើយបងប្អូនមើលទៅខុសចំណុចណាបងប្អូន back ទៅ part 1ទៅចំណុចទី1ឡើងវិញដើម្បីកែតម្រូវហើយចាំចុច submit មុននឹង submit កុំឲ្យខុសពេលដែលចុច submit ចុច submit ហើយវានឹង load មកគេហៅថា submission confirmation and read is received វាដាក់ពាក្យ successful អញ្ចឹងណាអញ្ចឹងនៅក្នុងចំណុចនេះ intran name គឺសំដៅទៅលើឈ្មោះរបស់យើងអញ្ចឹងណាអញ្ចឹងបងប្អូនត្រូវថតអានេះទុកថត screen ទុកវាទៅពេលដែល submit ជោគជ័យហើយហើយនឹង confirmation number មានតែមួយគត់សម្រាប់យើងម្នាក់អញ្ចឹងយើងត្រូវកត់វាទុកដែរយកឡ screen shot ទុកបលៃណាកុំឲ្យបាត់បង់ពីព្រោះដល់ឆ្នាំក្រោយគ
េដល់វគ្គគេបើកចាប់ពីខែ5ទៅដល់ខែ9គឺយើងអាចចូល check មើល status មើលពីស្ថានភាពតើតើយើងជាប់ឬក៏ធ្លាក់អញ្ចឹងណាហើយកត់មកមាន year service ឆ្នាំកំណើត digital signature កត់មកទាំងអស់មកអញ្ចឹងណាហើយ screen វាពឹបពឹបទុកភ្លាមភ្លាមមកទុករក្សាធ្វើកុំម៉េចកុំឲ្យបាត់កុំឲ្យអ្នកណាលួចអញ្ចឹងសរុបសេចក្តីមកវិញពាក់ព័ន្ធនឹងការ apply ឆ្លងឆ្នោត TV ឆ្នាំ2026នេះគឺត្រូវការឲ្យយើងលេងដាក់ដោយខ្លួនឯងអត់មានត្រូវការជួលភ្នាក់ងារណាមួយដើម្បីឲ្យដាក់ឲ្យយើងទេតែបើសិនតែយើងជួលឲ្យអ្នកដទៃដាក់បើតាមការ advice ពីខាងស្ថានទូតមានន័យថាយើងអ្នកដាក់ខ្លួនឯងនឹងក៏ត្រូវតែនៅទីនោះដែរត្រូវតែនៅទីនោះដើម្បីបញ្ជាក់ថាព័ត៌មានដែលយើងបំពេញគឺព័ត៌មានពិតអត់ក្លែងក្លាយហើយពេលដែលចុចដល់វគ្គ step submit ហ្នឹងបងប្អូនត្រូវតែរក្សាលេខសម្ងាត់នឹងឲ្យបាន confirmation number គឺមានតែមួយគត់អញ្ចឹងណាគឺមិនកុំឲ្យបាត់ពីព្រោះអានឹងយើងនឹងចូលទៅដល់ step ឆ្នាំក្រោយគេបើក2025គេឲ្យយើង check ហើយគេឲ្យ check intern status check ហ្នឹងគឺយើងយកលេខកូដដែលមានតែមួយគត់ហ្នឹងសម្រាប់តាមដានមើលថាតើយើង you have selected or not selected តើយើងជាប់ឬក៏ធ្លាក់ចាំដល់ step ដែលយើងជាប់ត្រូវបានជាប់អានឹងយើងរៀបចំstep បន្ទាប់ទៀតពាក់ព័ន្ធការធ្វើ passport ធ្វើអីចឹងណាហើយការទៅបកប្រែឯកសារនៅក្រុមហ៊ុនដែលត្រូវបានគេទទួលស្គាល់ដោយស្ថានទូតដូចជាអត្តញ្ញាណប័ណ្ណឬក៏សម្បត្តិកំណើតសម្បត្តិអាពាហ៍ពិពាហ៍បើសិនជាបងប្អូនបានរៀបអាពាហ៍ពិពាហ៍ហើយតែបើសិនជា single និយាយរួមឯកសារដែលតម្រូវការដោយស្ថានទូតមុននឹងយើងទៅសម្ភាសនោះតើយើងមានឯកសារអីខ្លះហើយដែរចាំបាច់ត្រូវបកប្រែជាភាសាបរទេសបើទីគេអត់ចេះភាសាខ្មែរយើងទេចឹងយើងត្រូវតែបកប្រែជាភាសាអង់គ្លេសដែលទទួលស្គាល់ដោយស្ថានទូតសហរដ្ឋអាមេរិកចឹងណាហ្នឹងហើយចឹងជូនពរបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនចង់លេងឆ្នោតផ្សងសម្ដែងឆ្នាំ2026សូមកុំភ្លេចចូលទៅ website ផ្លូវការរបស់ស្ថានទូតសហរដ្ឋអាមេរិកគឺ dvprogram.state.gov មានអាកតុយ .gov កុំទៅកាន់ website ផ្សេងណាបងប្អូន dvprogram.state.gov នឹងគឺជា website ផ្លូវការរបស់ស្ថានទូតសហរដ្ឋអាមេរិកអញ្ចឹងសម្រាប់ឆ្នាំនេះសូមបញ្ជាក់សម្រាប់ឆ្នាំនេះគឺគេទទួលវីសា55,000វីសាស្មើនឹង55,000នាក់សម្រាប់ស្នើសុំទិដ្ឋាការចម្រុះជាតិសាសដើម្បីទៅរស់នៅសហរដ្ឋអាមេរិកជាអចិន្ត្រៃយ៍អញ្ចឹងបងប្អូនចូលលេងដោយខ្លួនឯងមិនបាច់ជួលអ្នកដទៃទេអញ្ចឹងបងប្អូនត្រៀមរូបថតដែលថតសម្រាប់ upload ចូលទៅក្នុង computer ឬក៏ដាក់នៅលើទូរស័ព្ទដៃអញ្ចឹងណាត្រៀមរូបថតទាំងអស់គ្នាហ្នឹងហើយជូនពរបងប្អូនទាំងអស់គ្នាអ្នកណាដែលចង់លេងអរសូមជូនពរមានសំណាងបានទៅរស់នៅសហរដ្ឋអាមេរិកដោយមិនអស់លុយអស់កាក់អញ្ចឹងណាហ្នឹងហើយពួកឆ្នោតសងសំណាងនេះគឺមិនតម្រូវការអស់លុយអស់កាក់ទេសូមបញ្ជាក់មិនមែនដូចឆ្នាំមុនអ្នកដែលលេងឆ្នោតសងសំណាងយើងឲ្យគេដាក់ឲ្យគេរក្សាលេខកូដសម្ងាត់ដើម្បីទៀមទាលុយអ្នកខ្លះអស់ដល់25,000ដើម្បីជាការទូទាត់យកលេខកូដសម្ងាត់ហ្នឹងយកទៅឆែកអញ្ចឹងណាចឹងបងប្អូនរៀនដាក់ខ្លួនឯងទៅស្វែងយល់ខ្លួនឯងទៅអញ្ចឹងខ្ញុំបង្ហាញពី14ចំណុចនេះ
អឺគេថាដូចជាគ្រប់គ្រាន់ណាបើសិនជាបងប្អូនមានចម្ងល់អីជួយឆាតខមមិនសៀមកខ្ញុំនឹងធ្វើវីដេអូបង្ហាញបន្ថែមទៀតលម្អិតដកស្រង់ប្រភពផ្លូវការគឺចេញពីស្ថានទូតសហរដ្ឋអាមេរិកអញ្ចឹងណាហ្នឹងហើយប៉ុន្តែខ្ញុំបញ្ជាក់ខ្ញុំមិនមែនជាអេជិនឬក៏ភ្នាក់ងារដើម្បីជួយបងប្អូនជួយបំពេញបែបបត់ទេគឺបងប្អូនត្រូវទៅលេងដោយខ្លួនឯងដាក់ដោយខ្លួនឯងហើយចេះឆែកដោយខ្លួនឯងបើមិនជាបងប្អូនឆ្ងល់ថាទៅឆែករបៀបម៉េចចូលតាម website ណាបងប្អូនអាចឆាតសួរខមមិនខាងក្រោមមកខ្ញុំនឹងផ្ញើបោះ link ឲ្យ link ផ្លូវការកុំយើងកុំទៅឆែកតែ website ប្រេះផ្ដាសខុសពីអា DV program.state.gov គឺស្មើនឹង scam មានន័យថាក្លែងក្លាយគឺគេបន្លំបន្លំហើយអញ្ចឹងបងប្អូនចូលទៅស្ថានទូតសហរដ្ឋអាមេរិកដល់ផ្ទាល់ដោយខ្លួនឯងសូមអរគុណសូមជម្រាបលាជួបគ្នាត្រឹមប៉ុណ្ណឹងសម្រាប់ឆ្នាំនេះសូមបញ្ជាក់ខ្ញុំក៏លេងឆ្នោតផ្សងសំណាងសម្រាប់ DV 2026ដែរអញ្ចឹងណាតែបើសិនតែខ្ញុំមានសំណាងក៏ខ្ញុំរៀបចំឯកសារដើម្បីធ្វើប៉ាសពតហើយនឹងបកប្រែឯកសារត្រៀមដើម្បីចូលទៅសម្ភាសនៅស្ថានទូតសហរដ្ឋអាមេរិកតែបើអត់មានសំណាងសម្រាប់ឆ្នាំ2026ទេក៏អត់ទេអត់បញ្ហាព្រោះមួយឆ្នាំគេបើកឲ្យលេងម្ដងមួយឆ្នាំក្នុងម្នាក់លេងបានម្ដងហើយរូបថតបងប្អូនបញ្ជាក់រូបថតគឺត្រូវតែថត6ខែចុងក្រោយអត់អាចយករូបថតចាស់យកមក apply យកមក upload ចូលក្នុង website ទេហើយពេលបងប្អូនចូលទៅ dvprogram.state.gov បងប្អូននឹងមាន status ដើម្បីឲ្យយើងចូល register ហើយ register ដូចខ្ញុំបង្ហាញពី part 1មាន14ចំណុចហ្នឹងអញ្ចឹងណាហើយត្រៀមរូបថតយើង scan វាទុកនៅក្នុង computer ឬទូរស័ព្ទដៃឲ្យស្អាតទៅ background ត្រូវតែមានផ្ទៃពណ៌សថតឲ្យបានច្បាស់ជាពិសេសបើសិនជាបងប្អូនចង់ជាប់រអ្នកថត specialist ខាងថតរូបណាថតរូបសម្រាប់ passport សម្រាប់ដាក់ដូចផ្លូវការហ្នឹងយើងយកមកអញ្ចឹងហើយត្រៀមឯកសារដែលយើងបញ្ជាក់មើលឡើងវិញឯកសាររបស់យើងដែលយើងកម្រិតចង់និយាយថាដែលយើងបានបញ្ចប់ការសិក្សាបច្ចុប្បន្នហ្នឹងយើងកម្រិតណាហើយយើងបានបើយើងអត់ចប់សញ្ញាបត្រត្រឹមត្រូវថ្នាក់ទី12មានថ្នាក់ទី12ឬក៏បរិញ្ញាបត្រឬក៏ថ្នាក់អនុបណ្ឌិតថ្នាក់បណ្ឌិតអីទេបងប្អូនមើលថាតើយើងចប់នៅក្នុង level ណាយើងមានវិជ្ជាជីវៈដែលទទួលស្គាល់ពីខាងក្រសួងស្ថាប័នណាក៏នៅក្នុងនោះក៏មានចំណុចដែលយើងឲ្យ select ដែរអញ្ចឹងណាសូមអរគុណច្រើនអ្នកទាំងអស់គ្នាដែលតាមដានការ live អញ្ចឹងការ live ថ្ងៃនេះទី1ជាការលាយសាក់លបងផងចង់ដឹងថាតើគុណភាពនៃការឡាយចេញពីកុំព្យូទ័រផ្ទាល់នោះវាច្បាស់ប៉ុណ្ណាដែរអញ្ចឹងណា Thank you so much everyone thank you for your watching my video hope everyone successful for DV 2026 goodbye see you later